ៃលើស្មាគ្នាទាំងអស់គ្នាមកហេតុដាក់ដៃលើស្មាគ្នាតំបងជួរដាក់ដៃលើស្មាគ្នាបងតោះដាក់ដៃលើស្មាគ្នាហើយហើយអាតោះបាទកូនលើកដៃស្ដាំអរលើកដៃស្ដាំឯងលើកដៃឆ្វេងលើកទាំងពីរលើកជើងស្ដាំលើកជើងឆ្វេងលើកទាំងពីរតោះអរឡើងមើលមកតាដៃលើស្មាគ្នាទាំងពីរមកតាដៃលើស្មាគ្នាទាំងពីរទៅនឹងខោឆៅបាទហើយបន្តមកទៀតច្បាច់កសៃគ្នាបានមកប្រយោគចុកដៃចុកជើងវិញយើងចឹងយើងច្បាច់ទៅហើយចា៎អរគុណឆានតបងប្អូនអើយចា៎អរគុណបងចា៎ណាស់ហើយ